កូនសាតោះនៅសាតែមួយម្នាក់មកអូណោណោគេកំពុងខ្ចុំណោណោអូស្អាតហ่ะថ្ងៃមិនដល់ទេតែបានមើលហ្នឹងអង្គមិនដាក់កាមេរ៉ាយើងអូពី3ហ្នឹងថតចាំបាញ់តមួយមួយពួកវិញអាចចុះតាមពួកចាស់ដែរអឺលោកកណោះចុះបោះចាយទៅគេកែជួយលើកគ្នាទៀតទៀតចូលមកចាបាទនេះណែអាយចាំមកទៅពីពីពត់ពត់ទៅទូសុំបួងសួងគុណទេវតាហើយសាខេឡាមន្តីបរមអង្គសាមសបរមៃព្រៃសោរគួនណែខ្ញុំប្រុសខ្ញុំស្រីគុណចៅទាំងអស់គ្នាបានជួយបានតែទៀនហើយនឹងសាកសេទីបាទដើម្បីនឹងលេងពីក្នុងពេលសង្ឃពួននេះដើម្បីសេរីសុស្ដីទីពុទ្ធដល់ទីដល់សោដល់របស់ភ័យនេះទីនេះសូមពួរទេវតារូបទេវតាកាសទេវតាទេវតាតែថែរសារលោកលែងនេះដោយថែរសារនឹងញោមប្រុសញោមស្រីកូនប្រុសកូនស្រីចោលប្រុសចោលស្រីអស់គ្នាទុក្ខរូបភយវេរិយសោកាសោកោរិបតវេនីកាអន្តរាយវណ្ណសន្តោចន្ទេជាសាជាយសតនាងលាភានសោតោពីជាសោកំព្រះស្រីអង្គនៅពុខេមុទីជាយសវត្តកវតាចាយុទ្ធទីវិសេទីទេវន្តតេយថាវិរោហោរៈបរិបរិសាករិមេវកតិនំពេតានំអវកាបតិតន្តវង្គមេវសមិចន្ទោសាភិរិសង្កបាចន្ទោបណ្ណរសោតមិចោតរសោតសពីទេយវចនសពរគុណសមិទេវិវន្តយសកៃទីកេកោព្រះវិទ្យាសានិមេចាមុទ្ធិអង្គនំចតរោខ្ញុំមានវុធនុលោសខំព្រះសំផលនៃចតតែជាការគម្រិតណតៃនំផលនៃចូលជាផលសម្រាប់ចូលជាផលសម្រាប់ជោជាផាសម្រាយអភិសេកេសពុទ្ធានរកបតោគមោទិទេសនាកតាំងសលវេរានសមតិតានសកលមោតោចសុយេចំប្រជាលោកកម្មករតិទេបតិហេណបតិទេណានិកតវលកន្តតេបតិអគនិវេសញ្ញុគុលពុទ្ធមញ្ញុគុលពុទ្ធអរិយសពុទ្ធាសព្ទមេសពសង្ឃេគវេរសតិយសតថៃទេវន្តេសុស្រីណាជំនានញុគុលពុទ្ធគោចរកញ្ញវន្តសកលសពរីអូដាក់ដូចឈ្មោះស្វាវិញទៅអាចយបាក់ចិត្តនោះដូចស្ដីស្វារំរំព្រឹកមាញ់នេះអសោកឆ្លើយអត់ហៅម៉ាយអត់ឆ្លើយទេណែចាលេអមរិតអានហៅឲ្យទៅ